បាទសួស្តីបងប្អូនទាំងអស់គ្នានៅស្រុកស្រែយប់ឡើងគឺដើររកក្តាមរកកង្កែបរកខ្យងបាទឬសូតាសម្រាយសัตว์នេះស្រែយំនេះមានកង្កែបមានហ៊ីងយំពេញតែស្រែបាទអូយ៉ាចាចាយ៉ាអាកែបធំណាស់បងប្អូនចូលទៅចិត្តទៀត1 2 3លោតបាត់ទៅហើយអានេះពូនក្នុងទឹកបងប្អូនអានេះពូនក្នុងទឹកខ្លះខ្លះឃើញយើងអញ្ចឹងព្រលឹបក្បាលចូលក្នុងទឹកទៅឆាប់បានហើយបងប្អូនតែស្រូវនេះបើពេលដែលយើងចាប់យើងគ្រាន់តែឈួលឲ្យចំភ្នែកវាមកហើយដាក់ដីចេះមកយើងអាចចាប់បានហើយបងប្អូន។